ហោរាសាស្ត្រសម្រាប់ឆ្នាំទាំង12ប្រចាំថ្ងៃច័ន្ទទី20ខែឧសភាឆ្នាំ2024នេះឆ្នាំជូតសម្រាប់លោកអ្នកដែលកើតឆ្នាំជូតនាមសត្វកណ្ដុរធាតុទឹកពងទេវតាប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមស្ថានភាពការងារនិងអាជីវកម្មរបស់អ្នកមានភាពចម្រើនលូតលាស់គួរឲ្យកត់សម្គាល់សូមក៏មានចិត្តស្ទាក់ស្ទើរលោកអ្នកអាចសាកល្បងចាប់យកការងារថ្មីបានប៉ុន្តែគួរឲ្យកត់សម្គាល់ផងដែរថាសូមកុំទាន់សម្រេចធ្វើការងារសំខាន់ឬការបណ្ដាក់ទុនឡើយពីព្រោះលោកអ្នកអាចជួបហានិភ័យផងដែរប៉ុន្តែសូមកុំចំណាយពេលវេលាច្រើនដោយឥតប្រយោជន៍សូមពិភាក្សានឹងមនុស្សចាស់នៅក្នុងក្រុមគ្រួសារប្រសិនបើអ្នកមិនច្បាស់នៅក្នុងការធ្វើអ្វីមួយឆ្នាំឆ្លូវសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំឆ្លូវនាមសត្វគោធាតុដីពងមនុស្សប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតរាល់កិច្ចការងារនិងអាជីវកម្មមានសន្ទុះទៅមុខគួរឲ្យកត់សម្គាល់ប៉ុន្តែនៅក្នុងថ្ងៃនេះលោកអ្នកអាចមានចំនួនខ្លះកើតឡើងដែលនឹងរំខានភាពជោគជ័យរបស់អ្នកសូមលោកអ្នកចាប់យកឱកាសល្អនៅក្នុងថ្ងៃនេះដើម្បីទំនាក់ទំនងកិច្ចការងារដែលអ្នកគ្រោងទុកហើយសូមកុំស្ទាក់ស្ទើរចំពោះហេតុការណ៍អ្វីឡើយពីព្រោះលោកអ្នកអាចដោះស្រាយបានយ៉ាងងាយស្រួលក្រៅពីនេះថ្ងៃនេះគឺជាពេលវេលាដែលមានអំណោយផលសម្រាប់ការសាកល្បងនានាដូច្នេះសូមកុំមានការព្រួយបារម្ភចំពោះស្ថានភាពរាំងស្ទះដែលនឹងអាចកើតមានឡើងឆ្នាំខាលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំខាលនាមសត្វខ្លាធាតុឈើពងយក្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមមុខរបររកស៊ីជួញដូរនិងការងាររបស់លោកអ្នកនឹងទទួលបានជោគជ័យនិងកាក់កបណាស់ម្យ៉ាងទៀតអ្នកមានមនុស្សជាច្រើននៅជុំវិញខ្លួនដែលអាចពឹងពាក់បានសូមកុំព្យាយាមសម្ដែងគំនិតរបស់អ្នកត្រង់ពេកគួរស្វែងរកវិធីសមស្របពីព្រោះកុំឲ្យប៉ះពាល់នឹងគំនិតរបស់មនុស្សនៅក្នុងក្រុមការងាររបស់អ្នកខ្លាំងពេកនៅក្នុងពេលនេះប្រហែលជាអ្នកត្រូវប្រុងប្រយ័ត្នចំពោះមតិរិះគន់នៅក្នុងកិច្ចពិភាក្សាការងារនានាពីព្រោះផលរំខាននៃពាក្យសម្ដីអាចនឹងធ្វើឲ្យអ្នកជួបបញ្ហាតានតឹងនៅក្នុងទំនាក់ទំនងឆ្នាំថោះសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំថោះនាមសត្វទុនសាយធាតុឈើពងមនុស្សស្រីរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមមុខរបររកស៊ីរបស់អ្នកចម្រើនលូតលាស់ជាប្រក្រតីប្រសិនបើអ្នកចង់បណ្ដាក់ទុនលើមុខរបរឬការងារថ្មីសូមក៏មានភាពភ័យខ្លាចរអាឡើយសូមរក្សាអាកប្បកិរិយារបស់អ្នកជានិច្ចនិងត្រូវមានភាពស្មោះត្រង់ចំពោះអ្នកធ្វើការគួររក្សាពាក្យសម្ដីនិងដាក់ខ្លួនទៅប្រសើរនៅក្នុងពេលនេះអ្នកក៏មានអំណោយផលនៅក្នុងការស្វែងយល់និងការដោះស្រាយបញ្ហាចំពោះមុខផងដែរហេតុនេះសូមក្តោបក្តាប់ឱកាសនេះឲ្យបានល្អរស់រន់ទន្ទឹមនឹងនេះចូលកុំចាក់ចាញ់ពីស្ថានភាពការងារដោយគ្មានមូលដ្ឋានដោយសារភាពអវិជ្ជមានក្នុងផ្នែកហិរញ្ញវត្ថុអាចកើតមានឆ្នាំរោងសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរោងនាមសត្វនាគធាតុមាសពងទេវតាប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺខ្ពស់ត្រដែតលោកអ្នកគឺជាម្ចាស់នៃភាពជោគជ័យនិងទ្រព្យសម្បត្តិយ៉ាងមហាសាលប៉ុន្តែសូមព្យាយាមធ្វើការងារដោយសមត្ថភាពផ្ទាល់ខ្លួនហើយការស្នើសុំយោបល់របស់អ្នកដទៃគឺមិនល្អនោះទេក្រៅពីនេះនៅក្នុងថ្ងៃនេះលោកអ្នកអាចមានចំនួនកើតឡើងនៅក្នុងក្រុមការងារដូច្នេះសូមធ្វើការពិភាក្សារកដំណោះស្រាយឲ្យបានល្អក្រៅពីនេះថ្ងៃនេះក៏ជាពេលវេលាសមស្របដើម្បីធ្វើកិច្ចសន្យាការចុះហត្ថលេខានិងការបណ្ដាក់ទុនលើមុខរបរនានាផងដែរហេតុនេះលោកអ្នកគ្មានអ្វីដែលត្រូវព្រួយបារម្ភចំពោះការលំបាកដែលអាចនឹងជួបប្រទះនៅក្នុងពេលធ្វើដំណើរនោះទេឆ្នាំម្សាញ់សម្រាប់លោកអ្នកដែលមានកំណើតឆ្នាំម្សាញ់នាមសត្វពស់ធាតុភ្លើងពងមនុស្សប្រុសរាសីរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមកិច្ចការងាររបស់អ្នកនឹងបានផលសម្រាប់ជាទីគាប់ចិត្តព្រោះសម្ដីដ៏ទន់ភ្លន់សូមព្យាយាមបំពេញការងាររបស់អ្នកដោយមិនទាមទារការជួយជ្រោមជ្រែងរបស់អ្នកដទៃឡើយក្រៅពីនេះសូមគិតគូរឡើងវិញអំពីបញ្ហាហិរញ្ញវត្ថុបើមិនដូច្នេះលោកអ្នកអាចជួបផលលំបាកនៅថ្ងៃក្រោយដោយឡែកប្រហែលជាអ្នកអាចនឹងជួបចំនួន
ការមើលបំណាំឬមតិប្រឆាំងច្រើននៅក្នុងពេលអនុវត្តការងារជាប្រចាំហេតុនេះសូមធ្វើយ៉ាងណាប្រើប្រាស់ហេតុផលនិងព្យាយាមដោះស្រាយដោយសន្តិវិធីសន្តិភាពតានតឹងនឹងត្រូវបានដោះស្រាយដោយការយកចិត្តទុកដាក់របស់អ្នកឆ្នាំមមីសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមីនាមសត្វសេះធាតភ្លើងពងទេវតាស្រីរិស្សីរបស់លោកអ្នកនៅក្នុងថ្ងៃនេះស្រុតចុះលុយកាក់ឱកាសការងារព្រមទាំងលៀបសក្ការៈស្ថិតនៅតាមកន្លងផ្លូវឆ្ងាយសូមព្យាយាមបន្ថែមនិងកំបាក់ទឹកចិត្តសូមប្រុងប្រយ័ត្នការចាញ់បោកគេមនុស្សដែលមកពីទីឆ្ងាយទូស្គាល់តិចតួចក្តីក៏មិនគួរជឿទុកចិត្តដែរសូមធ្វើការពិភាក្សានឹងមនុស្សដែលជិតស្និទ្ធនឹងអ្នកព្រោះគេអាចជួយជ្រោមជ្រែងអ្នកបានថ្ងៃនេះព្យាយាមបំពេញការងារឲ្យបានល្អដោយឈរលើគំនិតនិងបទពិសោធន៍របស់ខ្លួនដោយឡែកលោកអ្នកអាចស្វែងយល់និងរកវិធីដោះស្រាយចំពោះស្ថានភាពអវិជ្ជមាននេះបានដោយការយកចិត្តទុកដាក់បន្ថែមហេតុនេះក៏មិនគួរមានការព្រួយបារម្ភពីកលៈទេសៈបន្ទាប់បន្សំនេះដែរឆ្នាំមមែសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំមមែនាមសត្វពពែធាតមាសពងទេវតាស្រីរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតលោកអ្នកនឹងអាចទទួលបានលាភសំណាងខ្ពស់ណាស់ដូច្នេះបើអ្នកចង់ធ្វើអ្វីគង់នឹងបានផលសម្រេចទាំងអស់ការលក់ចេញទិញចូលអចលនៈទ្រព្យនានាអាចធ្វើទៅបានដោយទទួលបានផលយ៉ាងប្រសើរណាស់លោកអ្នកអាចសុំកិច្ចពិភាក្សាបានហើយការធ្វើការងារជាក្រុមនឹងជួយអ្នកឲ្យបានចម្រើនកាន់តែខ្លាំងលើពីនេះថ្ងៃនេះគឺជាពេលអំណោយផលបំផុតសម្រាប់អ្នកដែលបានបំពេញការងារផ្នែកចលនៈនិងអចលនៈទ្រព្យលោកអ្នកមានលាភសំណាងឬផលចំណេញថ្ងៃនេះគឺមានកម្រិតខ្ពស់ឯស្ថានភាពក៏រឹងមាំផងដែរឆ្នាំវកសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំវកនាមសត្វស្វាធាតដែកពងយៈប្រុសរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមមុខរបររកស៊ីនិងកិច្ចការងារមានដំណើរការល្អលោកអ្នកអាចផ្លាស់ប្ដូរការងារប្រសិនបើអ្នកមិនពេញចិត្តនឹងការងារសប្ដាហ៍ថ្ងៃប៉ុន្តែសូមប្រកាសមុនផ្លាស់ប្ដូរក្រៅពីនេះសូមកុំចូលទៅពាក់ព័ន្ធជាមួយនឹងការពិភាក្សាទៅលើបញ្ហាដែលមិនទាក់ទងនឹងអ្នកបើអាចជៀសវាងបានសូមជៀសវាងជាដាច់ខាតក្នុងនោះចូលប្រយ័ត្នករណីពាក្យសម្ដីឲ្យបានច្រើនបំផុតពីព្រោះពាក្យសម្ដីថ្ងៃនេះនឹងនាំដល់ការលំបាកខ្លាំងដោយរួមទាំងការប្រស្រ័យទាក់ទងនឹងថ្នាក់លើរបស់អ្នកផងដែរក្នុងនោះបើអាចចូលកុំធ្វើការតស៊ូមតិនៅពេលនេះឆ្នាំរកាសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំរកានាមសត្វមន់ចែធាតដែកពងយៈប្រុសរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមរកការងារនឹងរបររកស៊ីជួញដូរនឹងទទួលបានជោគជ័យយ៉ាងប្រកបណាស់បើសិនបានអ្នកមានគម្រោងការងារសូមកុំស្ទាក់ស្ទើរចូលសម្ដែងចេញដោយភាពឈរលើមូលដ្ឋានបទពិសោធន៍របស់អ្នកដោយឡែកនៅក្នុងថ្ងៃនេះសូមលោកអ្នកកុំព្យាយាមបញ្ចប់ការងារទាំងឡាយដែលស្ថិតក្រោមការគ្រប់គ្រងឬទទួលខុសត្រូវរបស់អ្នកការងារកកស្ទះនិងបញ្ហាប្រមូលផ្ដុំជាអតិពលទៅដល់អារម្មណ៍និងលទ្ធភាពនៅក្នុងការគិតគូរពិចារណានិងវាយតម្លៃរបស់អ្នកក្រៅពីនេះសូមធ្វើយ៉ាងណាឲ្យមានតុល្យភាពរវាងការងារនិងពេលវេលាឆ្នាំចសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំចនាមសត្វឆ្កែធាតដីពងយៈស្រីរិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺល្អជាមធ្យមអ្នកទទួលបានផលចំណេញនៅក្នុងអាជីវកម្មនិងជោគជ័យនៅក្នុងការងារគួរឲ្យកត់សម្គាល់ថ្ងៃនេះលោកអ្នកមានមនុស្សជាច្រើននៅជុំវិញខ្លួនគ្រប់គ្រងនិងលើកស្ទួយការងារនិងការសម្រេចចិត្តរបស់អ្នកខ្លាំងណាស់ប៉ុន្តែទោះបីជាយ៉ាងនេះក្តីសូមកុំទាន់សម្រេចចិត្តចាប់ផ្ដើមការងារថ្មីនៅក្នុងថ្ងៃនេះចំពោះលោកអ្នកដែលបំពេញការងាររដ្ឋនិងឯកជនអាចមានលទ្ធភាពនៅក្នុងការចរចាការពិភាក្សានិងការគិតគូរអំពីលទ្ធភាពទទួលបានការតបស្នងឬផលប្រយោជន៍ពីកិច្ចការនៅក្នុងទម្រង់ជាប្រាក់ឧបត្ថម្ភជាដើមឆ្នាំកុលសម្រាប់លោកអ្នកដែលមានកំណើតឆ្នាំកុលនាមសត្វជ្រូកធាតទឹកពងមនុស្សស្រីវិស័យរបស់លោកអ្នកនៅក្នុងថ្ងៃនេះគឺឡើងខ្ពស់ត្រដែតអ្វីៗទាំងអស់នៅក្នុងថ្ងៃនេះនឹងទទួលបានជោគជ័យទាំងអស់
ដូច្នេះសូមកុំមានការព្រួយបារម្ភលោកអ្នកគួរតែចាប់យកឱកាសឲ្យបំពេញក្តីសម័យរបស់ខ្លួននៅក្នុងពេលនេះបើអ្នកចង់បង្កើនមុខរបរបណ្ដាទុនធ្វើដំណើរចេញឆ្ងាយសម្រាប់ការងារក៏ដូចជាការផ្លាស់ប្ដូរកន្លែងការងារនោះនឹងអាចធ្វើទៅបានក្នុងនោះការប្រើប្រាស់លុយកាក់លែងជាបញ្ហាចោលទៀតហើយអ្នកមានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការប្រើប្រាស់ដោយមិនរងផលប៉ះពាល់ក្នុងនោះចូលធ្វើយ៉ាងណាកុំឈឺឆ្អែលនឹងទំនាក់ទំនងដែលមិនតាក់ទងនឹងលោកអ្នកប្រយ័ត្នមានកំហុស